អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីញាក់សាញ់តារាជំរៀងលោកខេមរៈស្រីមុនប្រពន្ធសុប្រាយឡានររយថ្មីអមជាមួយនឹងសាយយ៉ាងផ្អែមល្ហែមរិទ្ធិនីភ្នំពេញជឿជាក់ថាប្រិមិត្តបានស្គាល់ជ្រាបច្បាស់ហើយនៅកំពូលតារាចម្រៀងប្រចាំប្រទេស ផ្នែកបរោះលោកខេមរៈសរីមុនមិនត្រឹមតែចৌចជ័យយ៉ាងខ្លាំងក្នុងសិល្បៈនោះទេជីវិតឯកជនរបស់លោកក៏មានសុភមង្គលយ៉ាងគួរឲ្យចរន្តដែរផងដែរជាមួយនឹងប្រពន្ធដល់ស្រស់សុភេនិងកូនកូនជាទីស្រឡាញ់ដោយលែកតារាចម្រៀងដ៏មានប្រជាប្រិយភាពរូបនេះនៅតែបន្តកាន់បានជាដំណើរ គម្ពូលតារាចម្រៀងប្រពៃประจําប្រទេសជាច្រើនឆ្នាំដែលសឹងតែរាល់បတ်ចម្រៀងរបស់លោកគឺផ្ទុះការគ្រប់តរូវខ្លាំងពីសํานាក់ទស្សនវិកជនគ្រប់ទឹតិយ៉ាងណាមិញទូបីជាគម្ពូលតារាចម្រៀងរូបនេះហាក់បីដូចជាមុំមាញឹកជាខ្លាំងជាមួយនឹងការងារសិល្បៈនិងមុខជំនួញរបស់លោកច្រើនប៉ុន្តែលោកខេមរៈស្រីមុននៅតែបង្ហាញសកម្មភាព ជាឪពុកដល់គម្រូរម្នាក់ក្នុងរងគ្រូសាដល់កក់កដៅរបស់លោកផងដែរយ៉ាងណាមិញអអ្វីដាល់គូឲ្យភ្នាក់ប្អល់នោះស្រាប់តែកម្ពូលតារាចម្រៀងរូបនេះបានបង្ហាញរົດយន្តថ្មីម៉ាករ៉យរយដែលតម្លៃរាប់សិបម៉ឺនដុល្លារធ្វើឲ្យមហាជនលួតមាត់សសើគ្រប់គ្នាដោយនៅក្នុងនោះបើយងតាមកណេនៃ Facebook របស់លោកបានបង្ហោះសាថើភរិយាខ្ញុំសួរខ្ញុំថា had អីបានបងចូលចិត្តជិះតែឡានធំធំខ្ពស់ខ្ពស់អញ្ចឹងតើបងចូលចិត្តឡានតូចអត់ខ្ញុំថាមានអីចូលចិត្តតាស្រាប់តែឡានមកដល់មុខផ្ទះតែម្ដងអរគុណភរយាសំឡាញ់ក្រោយពីឃើញបែបនេះធ្វើឲ្យแฟนแฟนជាច្រើនបានមកហោះសារអបអបជាមួយលោកកាមេរ៉ាស្រីមុនដែលទទួលបានរត់យន្តយ៉ាងស្រស់ស្អាតពីសំណាក់ភរយាសំណពចិន ចាពិតជាគូអោយច្រណែនមែនទែននេះជាស uh, ុភមង្គលពុតៗតែម្ដងភរជិយាលោកខេមរៈស្រីមុនសប្រាយសុតតែរ៉យរយជុនស្វាមីលោកខេមរៈស្រីមុនជិះរថយន្តសេរីទំនើបមួយគ្រឿងនេះស័ក្តិសមខ្លាំងមែនទែនចាហើយតេតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមດ້ານ program មួយទៀតដែលតេតងទៅនឹង អពអរសាទរស្ងាត់ស្ងាត់លោមលក្ខណាឈប់ពាក្យបាត់ក្រួយស្វាមីស្លាប់បានមួយឆ្នាំដូចដែលប្រិមិត្តបានដឹងហើយថាតារាស្រីលោមលក្ខណាត្រូវបានបាត់បងស្វាមីជីវទីស្រឡាញ់កាលពីឆ្នាំមុនដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍ដែលធ្វើឲ្យមហាជនជាច្រើនក៏ដូចជាហ្វេនជាច្រើនពិតជាសោកស្ដាយនៅក្នុងចិត្តយ៉ាងខ្លាំងខណៈដែលនាងត្រូវបានបើតួជាបណ្ដាយផងនិងអូបពុកផងមូលថៃកូនតែម្នាក់ឯង យ៉ាងណាមិញក៏ឡងតើរយៈពេលមួយឆ្នាំហើយក៏ស្រាប់តែលេចធ្លាយនៅរូបភាពប៉ុនមិនសម្លឹងលិចឡើងលើบันไดសង្គមធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលតែម្ដងដោយក្នុងនោះគឺជារូបភាពកម្រងក្នុងថ្ងៃផ្ជាប់ពាករបស់នាងដែលបានធ្វើឡើងនៅថ្ងៃទី30ខែធ្នូឆ្នាំ2020កន្លងទៅនេះជាមួយនឹងអនាគតស្វាមីថ្មី ຕົ້ນຕំគ្នានេះផងដែរក្រោយពីបានខើញបែបនេះแฟนជាច្រើនបាននាំគ្នាអបអរសាទរដល់នាងគ្រប់គ្នាដែលមានអ្នកជំនួសបេះដូងថ្មីក៏ដូចជាមើលថែនាងនឹងកូនផងដែរចាស្ងាត់ស្ងាត់អ្នកនាងឡោមលក្ខណាបានភ្ជាប់ពាក្យជាមួយនឹងអនាគតស្วามីថ្មីហើយដែលបងប្អូនជាច្រើនបាននឹងឲ្យថាស្วามីរបស់អ្នកនាងឡោមលក្ខណាបានស្លាប់កាលពីឆ្នាំមុនដោយសារតែគ្រោះថ្នាក់ចរាចរដែលធ្វើឲ្យនាង ដោះទួជាម្ដាយផងឪពុកផងមើលថែគ្រួសារតែបុលប៉ុន្តែពេលនេះមានແມ່គ្រួសារថ្មីហើយដែលគ្រប់គ្រងនិងមើលថែនាងនិងកូនផងដែរចាហើយតេតងក្នុងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបានកម្មវិធីថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា